ពីខាងណារងណាបាយមួយបានតកតាមួយនេះគឺចិត្តតែទីមួយ3000 2500ណាទីគ្រប់តែ5000ឯងបាយមួយយើងបានតកតាមួយអាបាយមួយចាំយើងបានតកតាមួយណាបាយមួយចាំយើងបានមួយអាបាយពីរយើងបានតកតា2ណាចាចិត្តតែអង្គបានក៏បានដល់ក៏មានចយអើយចាំបាយមួយណាតែចាំបាយមួយបានយើងបានតកតាមួយទៅដល់តាគេលេងបាននេះតែអង្គបានជួយក៏បាននេះតែពីរនេះមកតាបាទបាទធំនោះ3គ្រាប់បាយតែ3ណា3គ្រាប់10000តាតោះអាចចូលមកដែរអាចចូលបាយតែ3យើងបានតុក្កតាធំមួយដំណកាមានលេងអីបានអើបានចូលក៏បានតែ1 2 3បាយចាំមកយើងបានតុក្កតាមួយទៀតទៅហើយតាឈឺឈឺដែរទេគេលេងគេបាននេះចូលបន្លំទៀតហើយវើយតែចាំក្តាប៉េតប៉ោងណាតែចាំក្តាប៉េតប៉ោងមកបាយមួយយើងបានតុក្កតាសរសើរមួយដងដងតាគេលេងគេបាននេះប្រហែលជាឈឺឈឺដែរអើក៏បានចូលក៏បាននេះគេលេងគេបានគេចាំមកតែបាយមួយយើងបានតុក្កតាមួយនេះបងបាយមួយចាំមកយើងបានតុក្កតាមួយបាយពីរយើងបានតុក្កតាសរសើរពីរដំណកាគេលេងគេបាននេះអើក៏បានចូលក៏បានគេចាំមកតែបាយបានបាយបានដំណកអើយអត់បាយទេតាដាក់ឲ្យបាយយកតាចូលបន្លំទៀតឯងក៏វាអាក្រក់មើលសាច់កម្លាំងមើលអស់1 2 3តែទៀតហើយចូលបន្លំទៀតតែនិយាយលេងគេបានខាងខ្ញុំមកតបៃមើលបានតកតាសសានមានតំណាងអស់1 2 3មើលមើលចូលបន្លំទៀតអាដាក់ចាក់កណ្ដាលវាតាំងឲ្យបាយតាកាក់ចឹងមកបាយចឹងមកយកបានតកតា1បាយ2យកបានតកតា2បាទគប់តាមក៏បានបងប្រាប់តែចិត្តដៃអង្គបានឈប់ក៏បាននេះតែនិយាយលេងគេបានតែអត់បានចិត្តដៃតែចាំតែចេះតែពីខំមកបាយមកបានតកតាមួយណា